បាទជម្រាបសួរបងប្អូនជនរួមជាតិជនរួមទឹកដីជនរួមវាសាយើសក់របស់ស្រូនអត់តាន់បានវែកបានអីធ្វើទៅថ្ងៃនេះសូមនឹករលឹកដល់បងប្អូនជនរួមភាសាជនរួមទឹកដីជនរួមតំបូលមេកម្ពុជាផងក៏សូមជម្រាបសួរជនរួមញាតិជនរួមសាច់ឈាមដែលមានញាតិសន្តានដែលមានបងប្អូននៅស្រុកខ្មែរតែបច្ចុប្បន្នទៅនៅកូរ៉េនៅជប៉ុននៅថៃនៅម៉ាឡេនៅបរទេសដទៃទៀតនៅលើផែនដីនេះពួកយើងបានគិតទុកមុនពួកយើងក៏បានដឹងមុនថាជនរួមជាតិអត់ដែលភ្លេចជនជាតិខ្មែរទេឲ្យតែអ្នកជាជនជាតិខ្មែរទោះបីជាកូនកាត់យួនអីចូលកូនកាត់ចិនកូនកាត់ចាមកូនចាមកូនចរៃគ្រឹងស្អូចទំពូនបនងជោងអីជាដើមឡាក់ជនជាតិដើមភាគតិចក៏អ្នកនៅតែស្រឡាញ់ទឹកដីមួយនេះឈ្មោះថាកម្ពុជាដែរក៏អ្នកនៅតែស្រឡាញ់ជាតិសាសន៍មួយនេះឈ្មោះថាខ្មែរដែរហើយក៏អ្នកនៅតែស្ដាប់ភាសាខ្មែររបស់សូននឹងសោភាសុភ័ណ្ឌអីនឹងយល់ដែរណោះអាចត្រាហើយនឹងបូនទៅណាទៅនេះនេះដូចត្រូវជួបគ្នាចែកគ្នាលេងផងណាបងអញ្ចឹងថ្ងៃនេះគឺយើងធ្វើសេចក្តីសង្ខេបសង្ខេបទេដូច្នេះមិនប្រហែលជាមិនបានអានខមមិនទាំងអស់ទេណាសូមអភ័យទោសផងសេចក្តីសង្ខេបនេះគឺសង្ខេបថាតើប្រជាពលរដ្ឋខ្មែរដែលជឿច្បាប់អន្តរជាតិដើម្បីការពារប្រទេសជាតិកម្ពុជានិងប្រជាជនខ្មែរដែរឬទេសំណួរសួរថាពលរដ្ឋខ្មែរដែលជឿនេះបានន័យថាម៉េចស្វែងយល់ដូចយើងជឿរាខ្ញុំជឿបកសង្គ្រោះជាតិឬក៏ខ្ញុំជឿបកប្រជាជនឬក៏ខ្ញុំជឿ LDP អញ្ចឹងខ្ញុំឲ្យតែឮសូ LDP និយាយឮសូតែគណៈបកប្រជាជននិយាយឮសូតែហ៊ុនសុនពេជ្រនិយាយឮសូតែសង្គ្រោះជាតិនិយាយខ្ញុំអង្គុយស្ដាប់រាល់ថ្ងៃចង់និយាយដឹងណាដូចយើងជឿអាស៊ីសេរីយើងជឿ VOA ឲ្យតែលឺសូអាស៊ីសេរីបើតែស្ដាប់ហើយអាហ្នឹងតែជឿអ្នកជឿពុទ្ធសាសនាបើជឿពុទ្ធសាសនាឲ្យតែលឺសូនរណានិយាយតាក់ទិនទៅនឹងពុទ្ធសាសនាតែស្ដាប់ហើយហ្នឹងគេជឿអញ្ចឹងជឿហ្នឹងគឺស្វែងយល់ស្វែងឲ្យយល់ស្វែងហ្នឹងគឺស្វែងរកស្រាវជ្រាវវិភាគវែកញែកឲ្យយល់ចោះពលរដ្ឋខ្មែរដែលការពារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលការពារសន្និសីទទីក្រុងហ្សឺណែវ1954ដែលការពារសមាជិកភាពរបស់ខ្លួនក្នុងនាមជាប្រទេសជាសមាជិករបស់អង្គការសហប្រជាជាតិនៅឆ្នាំ1955ដែរឬទេច្បាប់អន្តរជាតិនេះខ្ញុំសូមបែងចែកឲ្យច្បាស់មេដឹកនាំនយោបាយមេបកនយោបាយមេចលនានយោបាយគេគោរពច្បាប់អន្តរជាតិណាស់តែជាច្បាប់អន្តរជាតិទាំងឡាយណាដែលគេស៊ីសុះសុំក្រលុំតាមពាក្យហ្នឹងដែរពាក្យស៊ីសុះសុំក្រលុំណាណាស់ស្រុកខ្ញុំស្រុកស្អាងក៏ធំគេនិយាយថាស៊ីសុះសុំក្រលុំសុំក្រលុំយ៉ាងម៉េចមានបកខ្លះធ្វើកិច្ចព្រមព្រៀងជាមួយយួនមានចលនាខ្លះធ្វើកិច្ចព្រមព្រៀងជាមួយនឹងសៀមជាមួយនឹងលាវជាមួយនឹងចិនជាមួយនឹងអាមេរិកកាំងជាមួយនឹងបារាំងឡាក់មើលណាមេដឹកនាំនយោបាយខ្លះមេដឹកនាំនយោបាយមិនមែនមេចលនាទេមេដឹកនាំនយោបាយបានតែមេដឹកនាំជាតិក៏សុំក្លុំជាមួយយួនសុំក្លុំជាមួយចិនសុំក្លុំជាមួយនឹងបារាំងសុំក្លុំជាមួយនឹងជប៉ុនសុំក្លុំជាមួយនឹងសៀមសុំក្លុំជាមួយអាមេរិកកាំងខ្មែរស្លាប់ច្រើនណាស់
ជាតិខ្មែរស្ទើរតែរលាយសាបសូន្យចេញអំពីផែនទីពិភពលោកអត់មានក្នុងផែនទីពិភពលោកទេកៅអីខ្មែរក្រហមនៅពេលដែលខ្មែរក្រហមគ្រប់គ្រងប្រទេសមិនដល់ 10% ផងគណៈបព្វប្រយោជន៍គេគ្រប់គ្រងប្រទេសពី 79-89 ជាង 90% អត់បានកៅអីអង្គការអគីទេអញ្ចឹងទឹកដីខ្មែរនៅឯណាហាបើខ្មែរក្រហមគ្រប់គ្រងប្រទេសមិនដល់ 10% ផងហើយមានទឹកដីមានកៅអីអង្គការសហប្រជាជាតិបានន័យថាយ៉ាងម៉េចអាហ្នឹងមិនខ្មែរចិត្តរលាយជនរួមជាតិជាទីគោរពយើងបាត់បង់បូរណភាពព្រំដែនទឹកគោកអាកាសរបស់យើងអត់ដឹងនៅឯណាឯណីយើងបាត់បង់អធិបតេយ្យភាពនយោបាយក្នុងនិងក្រៅប្រទេសរបស់ខ្មែរត្រូវបានគេហែកជាជំរាកជំរាកគេដាក់កងកម្លាំងយោធានិងជំនួយយោធាគ្រប់ប្រភេទដើម្បីឲ្យខ្មែរកាប់សម្លាប់ខ្មែរដើម្បីឲ្យគេណាក៏ដោយចោទថាខ្មែរសម្លាប់ខ្មែរជនរួមជាតិអ៎តើបើមេបកបើមេចលនានយោបាយបើមេដឹកនាំប្រទេសជឿតែច្បាប់អន្តរជាតិទាំងឡាយណាដែលបំរើប្រយោជន៍បកគេចលនារបស់ពួកគេនិងបរទេសដែលពួកគេរនេប្រណប់អែបអបពាក្យខ្មែរដ៏សាមញ្ញគេថាត្រោពងនេះកុំច្រឡំពងនោះណាជឿភាសាប្រៀបធៀបគឺធ្វើអីក៏ដោយឲ្យតែខ្លួនឯងនឹងបានអំណាចបានតំណែងបានលុយកាក់ទ្រព្យសម្បត្តិបានមុខមាត់គេឃើញខ្លួនឯងនឹងឡើងកើហឺបានកៅអីបានកិត្តិយសបានផ្កាយបានស័កបានបុណ្យហេជនរួមជាតិថាបើមេដឹកនាំនយោបាយបានមេដឹកនាំប្រទេសបើមេដឹកនាំចលនាទាំងគណៈបកនយោបាយទាំងចលនានយោបាយទាំងឡាយគេក្បត់ជាតិហាត់ទៅហើយនោះក្បត់ជាតិនឹងចង់សំដៅទៅលើគេអេបអបបរទេសដើម្បីបានលៀបសការៈដើម្បីបានអំណាចបានតំណែងដើម្បីឲ្យបរទេសធានាអំណាចតំណែងរបស់គេអានឹងទុកឲ្យគេទៅមកកដោបចោះពីព្រោះយើងចង់ទៅខ្វាត់គេក៏ពិបាកខ្វាត់គេមានសត្វតែកំភ្លើងលុយគេគេស៊ីបាយមកពេលមកពេលខ្ញុំមកពេលអស់13,000ទៅ6,000ហ្នឹង6,000លុយខ្មែរដុល្លារទីគេហូបម្ដងសត្វតែ50-60 រៀលមកពេលអញ្ចឹងទៅហើយនិយាយចឹងអត់ច្នៃអ្នកមានទេខ្ញុំអត់និយាយរឿងអ្នកមានខ្ញុំអត់និយាយរឿងអ្នកធំទេអ្នកមន្ត្រីរាជការទេណាខ្ញុំនិយាយរឿងបុគ្គលដែលត្រូវការតែអំណាចបុគ្គលដែលត្រូវការតែលុយកាក់ខ្ញុំនិយាយបុគ្គលហ្នឹងណាហើយនិយាយអញ្ចឹងក៏មិនមែនបុគ្គលអាក្រក់ទេណាខ្ញុំកំពុងនិយាយថាបើគេបានតែឱបជើងបរទេសទៅហើយហើយចាស់យើងជាពលរដ្ឋនេះ100ឆ្នាំមុនដល់ចោះខ្ញុំសុំនិយាយ5ឆ្នាំចុងក្រោយនេះពលរដ្ឋខ្ញុំសូមផ្ដាំពលរដ្ឋឲ្យហើយតើអ្នកទៅការពារបរទេសគ្រាន់តែបកគលកស្រឡាញ់ប្រទេស A ហើយបកគលងទៅស្រឡាញ់ប្រទេស E ប្រទេស E យើងឆ្លោះគ្នាដោយសារស្រឡាញ់បរទេសជាបចោគ្នាពេញ Facebookសារព័ត៌មានវិញមិនបាច់និយាយទេលោកអើយសារព័ត៌មានខ្លះនឹងជេរប្រទេសនេះជេរប្រទេសនោះមិនក៏ទៅធ្វើអញ្ចឹងទៅសារព័ត៌មានអ្នកជាអ្នកសារព័ត៌មានគឺជាអ្នកអប់រំថ្ងៃមុនទៅជែកគ្នាជាមួយនឹងបងអីគេភ្លេចបាត់ហើយខ្ញុំថាសារព័ត៌មាន
ជាអ្នកជាអ្នកអប់រំនេះជាមួយបងណូវីហើយនឹងបងអ្នកបងវណ្ណៈដែលជាអ្នកណែនាំពាក្យរបស់ក្រសួងមហាផ្ទៃតែប៉ុន្តែគាត់ធ្វើខាងសារព័ត៌មានពេលដែលខ្ញុំសួរគាត់ថាបងប្រព័ន្ធសារព័ត៌មាននឹងគួរតែធ្វើជាព័ត៌មានអប់រំអប់រំគាត់ថាអត់ទេបើសារព័ត៌មានទៅអប់រំអញ្ចឹងមិនបាច់មានក្រសួងអប់រំទេណែហេវាទៅអញ្ចឹងទៅរួចណាមនុស្សទទួលព័ត៌មានតាមវិញ្ញាណទាំង5គឺភ្នែកពន្លឺចូលតាមភ្នែកត្រចៀកច្រមុះដង្ហើមដកចេញចូលអណ្ដាតស្បែករបស់យើងឲ្យតែយើងចាប់ផ្ដើមនៅក្បែររបស់ណារបស់នឹងគឺចូលមកយើងយើងរៀនអំពីរបស់នឹងនោះឲ្យហៅថាមនុស្សវាខុសអំពីសត្វទោះបីជាយើងខំប្រឹងបង្រៀនសត្វក៏សត្វអត់មានចរិតដូចមនុស្សកើតដែរវាអាចស្ដាប់យើងនិយាយវាចំណាំកន្លែងខ្លះតែបើមនុស្សទៅនៅជាមួយសត្វរៀនអំពីសត្វបានច្រើនណាស់អញ្ចឹងសូមត្រឡប់ទៅវិញតើប្រជាពលរដ្ឋខ្មែរដែលបានការពារច្បាប់អន្តរជាតិដែលធានាដែលចុះកិច្ចព្រមព្រៀងដោយបរទេសដោយប្រទេសណាដោយប្រទេសមិនមែនកិច្ចព្រមព្រៀងដែលចុះហត្ថលេខាដោយក្រសួងដោយស្ថាប័ន1 2 3មែនទេខ្ញុំនិយាយអំពីកិច្ចព្រមព្រៀងអន្តរជាតិឬក៏ច្បាប់អន្តរជាតិព្រោះនៅពេលដែលយើងនិយាយពីច្បាប់អន្តរជាតិគឺជាច្បាប់ទាំងឡាយណាដែលភាគីហត្ថលេខីឬក៏ភាគីដែលចុះហត្ថលេខាភាគីហត្ថលេខីបានន័យថាជាវិជាតំណាងបុគ្គលឬក៏ប្រទេសហ្នឹងហើយហត្ថលេខាបានន័យថាចុះហត្ថលេខាជាកិច្ចអសាប់ហើយហត្ថលេខាមួយទៀតគឺជាអសញ្ញាអាដាមដែលយើងចុះហត្ថលេខាហើយនឹងគឺចុះហត្ថលេខាតំណាងដោយប្រទេសអញ្ចឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 $91នេះចុះហត្ថលេខាដោយប្រទេស18ដោយប្រទេស18ហើយមានទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិមួយផង19ភាគីហើយមានខ្មែរដែលជាចតុភាគីដែលតំណាងដោយក្រុមប្រឹក្សាជាតិចំខ្ពស់ដឹកនាំដោយសម្ដេចសីហនុដែលមាន4ភាគីនោះគឺ6នាក់មកពីគណៈបកប្រជាជន2នាក់នឹងអង្គមកពីគណៈបកហ្វុនសុនពេជ្រ2នាក់មកពីរណសិរ្សលោកតាសឿនសាននិង2នាក់មកពីចលនារបស់ពលពតអៀងសេរីខៀវសំផនចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងនេះតំណាងឲ្យប្រទេសកម្ពុជាតំណាងដល់អធិបតេយ្យនិងឯកភាពជាតិជនរួមជាតិជាទីគោរពខ្ញុំចង់និយាយច្បាប់នឹងថាតើកន្លងមកពលរដ្ឋខ្មែរបានជឿបានចូលរួមការពារនៅច្បាប់អន្តរជាតិម្ដងហើយឬនៅបើថាមិនការពារសន្និសីទទីក្រុងហ្សឺណែវជាសន្ធិសញ្ញាមួយដើម្បីបែងចែកនៅយោធាពិតប្រកបកុំឲ្យយោធាឥណ្ឌូចិនចេះតែធ្វើឲ្យមានភាពច្របូកច្របល់នៅតាមព្រំដែន1954នៅទីក្រុងហ្សឺណែវថាខ្មែរពី54រហូតដល់70ហាក់ដូចជាគ្មានពលរដ្ឋខ្មែរណាការពារពីព្រោះបកនយោបាយចលនានយោបាយពេលនោះអត់ការពារសន្និសីទទីក្រុងហ្សឺណែវទេដែលធ្វើឲ្យមានទូការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកដែលធ្វើឲ្យមានសង្គ្រាមយួនខាងជើងយួនខាងត្បូងនៅលើទឹកដីខ្មែរជាដើមហើយចេញអំពីទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកចេញអំពីសង្គ្រាមរវាងលន់នល់ជាមួយនឹងពួកវៀតកុងអីជាដើមក៏បង្កើតសម័យខ្មែរក្រហមលទ្ធផលនៃការមិនការពារសន្និសីទទីក្រុងហ្សឺណែវ
ថាក្រមចលនាគេមិនការពារពលរដ្ឋនៅពេលនោះអត់ចូលរួមការពារច្បាប់នេះដែរណាហើយបើអត់ការពារសន្និសិទ្ធិក្រុងហ្សឺណែវនឹងអត់មានពលរដ្ឋបង្កើតចលនាណាមួយដើម្បីប្តឹងទៅអង្គការសហប្រជាជាតិក្នុងនាមជាសមាជិកអង្គការសហប្រជាជាតិដែលយើងខ្លាចជាសមាជិកអង្គការសហប្រជាជាតិឆ្នាំ1955នោះក៏ជាច្បាប់អន្តរជាតិដែរតើបានរាជជាតិក្រៅអំពីចុះហត្ថលេខារវាងប្រទេសនិងប្រទេសស្របបាប់ណាមិនមែនជាប្រទេសចលនាឬចលនាមួយជាមួយយួនចលនាមួយជាមួយសៀមជាមួយលាវចលនាមួយជាមួយចិនជាមួយអាមេរិកអាហ្នឹងគេអត់ហៅថាជាកិច្ចព្រមព្រៀងស្របច្បាប់ទេកិច្ចព្រមព្រៀងអន្តរជាតិដែរប៉ុន្តែជាកិច្ចព្រមព្រៀងខុសច្បាប់ពីក្រុមមួយទៅបរទេសណាមួយដល់ទៅពីកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលស្របច្បាប់និងរដ្ឋាភិបាលស្របច្បាប់ទទួលស្គាល់ដោយអន្តរជាតិគេហៅថាជាច្បាប់អន្តរជាតិចុះហត្ថលេខាក្នុងតំណាងដោយប្រទេសហើយមានអគ្គលេខាធិការអង្គការសហជាតិទីដាក់ទទួលស្គាល់បងប្អូនជំនុំជាតិនេះគឺជាចំណែកខ្លះដែលខ្ញុំចង់លើកឡើងថានៅពេលដែលយើងនិយាយអំពីអីយើងនិយាយអំពីច្បាប់អន្តរជាតិបើពលរដ្ឋមិនការពារសន្និសិទ្ធទីក្រុងហ្សឺណែវទៅហើយចុះបើមិនការពារក្នុងនាមជាប្រទេសជាសមាជិករបស់អង្គការសហប្រជាជាតិក៏ហើយទៅចុះពីព្រោះអានឹងជាសមាជិកគេនិយាយទូទៅសមាជិកណាក៏គេធ្វើអញ្ចឹងដូចតែគ្នាដែរក្នុងចំណោម193ប្រទេសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស $23.91នេះគឺជាកិច្ចព្រមព្រៀងតែមួយគត់នៅលើពិភពលោកអត់មានអីគឺជាកិច្ចព្រមព្រៀងដែលនិយាយអំពីប្រលឹងនយោបាយជាតិខ្មែរដែលមានទេនៅលើផែនដីមានបរទេសឯណាមកការពារនៅបូរណភាពព្រំដែនទឹកគោកអាកាសអន្តរជាតិចុះហត្ថលេខាថាមកធានាការពារនៅបូរណភាពព្រំដែនទឹកគោកអាកាសធានាការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋរបស់ប្រទេសមួយសូម្បីតែប្រទេសនោះកុម្មុយនីសប្រទេសនោះផ្ដាច់ការក៏មកចុះហត្ថលេខាថានឹងចូលរួមការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋហើយរៀបចំប្រទេសនោះឲ្យទៅជាប្រទេសប្រជាធិបតេយ្យទោះបីជាខ្លួនជាប្រទេសកុម្មុយនីសក៏ផ្ដល់ជំនួយជួយឲ្យប្រទេសកម្ពុជាក្លាយទៅជាប្រទេសដែលដឹកនាំតាមបែបប្រជាធិបតេយ្យនិងមិនប្រលឹងជាតិខ្មែរការពារមិនឲ្យមានបរទេសណាមករំលោភអធិបតេយ្យភាពគឺភាពជាម្ចាស់ការភាពនៃការប្រើប្រាស់នូវអំណាចប្រាច់មុខរបស់ប្រទេសខ្លួនដោយឯករាជ្យអត់មានបរទេសណាមកដាក់កងកងកម្លាំងយោធាជំនួយយោធាផ្ដល់ជំនួយតែធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យរបស់ខ្មែរធ្វើឲ្យភាគីនយោបាយខ្មែរឈ្លោះទាស់តែគ្នានេះឃើញណាឃើញប្រលឹងជាតិខ្មែរទេហើយពួកគេធានាថាមិនលូកដៃចូលផ្ទៃក្នុងនយោបាយខ្មែរដើម្បីឲ្យបែកបាក់នៅឯកភាពជាតិអានេះគឺជាប្រលឹងមួយទៀតគឺប្រលឹងត្រង់ថាកិច្ចព្រមព្រៀងនេះជាយុទ្ធសាស្ត្រនយោបាយដើម្បីកុំឲ្យមានការចាប់ហែកដូចមុន91ដូចមុន89ជាពិសេសហេតុអីដែរហេតុអីបានជាកន្លែងនោះសំខាន់ម្ល៉េះពីព្រោះនៅក្នុងកិច្ចព្រមព្រៀងគេសរសេរឧបសម្ព័ន្ធ2ថាភាគីក្នុងកិច្ចព្រមព្រៀងនេះនឹងដកកងកម្លាំងយោធានិងជំនួយយោធាគ្រប់ប្រភេទទាំងអស់គេសរសេរយ៉ាងម៉េចមាត្រាទី6ឧបសម្ព័ន្ធ2ភាគីក្នុងកិច្ចព្រមព្រៀងនេះសន្យាថាដកកងកម្លាំងយោធាបរទេសគ្រប់ប្រភេទអញ្ចឹងគេអត់មាននិយាយតែយួនឬក៏សៀមទេគេនិយាយឲ្យតែបរទេសដែលមានកងកម្លាំងយោធានៅស្រុកខ្មែរដកចេញអស់រាយការណ៍តាំងពីឈ្មោះតាំងពីម៉ោងដកចេញច្រកដកចេញមានតាំងពីបញ្ជីឈ្មោះដែលបានដកមុនឆ្នាំ1991
ព្រោះយួនបានរាយការណ៍ថាខ្លួនបានដកចេញនៅឆ្នាំ85 86និង89អញ្ចឹងគេត្រូវឲ្យមានការត្រួតពិនិត្យតាមដានពីអង្គការសហប្រជាជាតិឃើញកន្លែងនឹងទេសម័យសម្ដេចសីហនុខំដេញបារាំងយកកំភ្លើងឈើដេញបារាំងចរចាទៅគ្រប់កន្លែងទាំងអស់លើពិភពលោកដើម្បីឲ្យបារាំងចេញសម្ដេចសីហនុប្រកាសឯករាជ្យពីបារាំងតែសម្ដេចសីហនុបានដឹងទីថាមុននឹងបារាំងចូលមកយើងមានយួនហើយនឹងសៀមហើយយើងចុះបារាំងចេញទៅមិនក៏មិនលឺសូរប្រកាសឯករាជ្យពីយួនហើយសៀមផងទី1ទី2បើថាសម្ដេចសីហនុថាដេញតែបារាំងដេញអស់ហើយចុះហេតុអ្វីបានជារបបលន់ដល់ថាមកដេញយួនហើយនឹងចិនមែនទេហើយបើរបបលន់ដល់បារាជ័យតើបារាជ័យទៅនរណាមិនចាំងមិនចាំងហើយចុះ7មករាចូលមកដេញនរណាទៅស្ដាប់វីដេអូចាស់ចាស់គឺលឺសូរតដេញចិនកំតិចខ្មែរក្រហមដេញចិនវាយរហូតដល់ប្រទេសសៀមនៅឆ្នាំ1983 84 85ចូលក្នុងប្រទេសសៀមសម្រាប់ទាហានសៀមហើយនឹងឯពលរដ្ឋសៀមមួយចំនួនទៀតជនរួមជាតិជាទីគោរពកិច្ចព្រមព្រៀងនេះគឺធ្វើឲ្យយើងមានឯកភាពជាតិហើយភាគីនានាសន្យាថាដកទាំងជំនួយយោធាទីប្រឹក្សាយោធាចេញពីស្រុកខ្មែរនៅក្នុងមាត្រាទី7នៅក្នុងឧបសម្ព័ន្ធទី2ដដែលនេះគេហៅថាការការពារប្រលឹងជាតិខ្មែរពីព្រោះខ្មែរតូចប្រជាពលរដ្ឋនៅសល់ក្រោយឆ្នាំ90នឹងប្រហែលជា7លានក៏ប៉ុន្តែក្រោយឆ្នាំ1979 80នឹងយើងនៅសល់ប្រហែលជា3 4លានគេដឹងថាសេដ្ឋកិច្ចរបស់យើងក៏ខ្សោយដែរយើងងើបចេញអំពីរបបផ្ដាច់ការពលពតយើងសេរីខៀវសំផនរបបខ្មែរក្រហមនេះពលពតយើងសេរីខៀវសំផនមិនមែនខ្មែរក្រហមតែម្នាក់ឯងណាពួកខ្មែរក្រហមមិនតែមានពលពតយើងសេរីខៀវសំផនទេពីព្រោះអ្នកដែលឈ្នះសង្គ្រាមលន់ដល់មិនមែនតែពលពតអៀងសេរីខៀវសំផនទេមិនមែនតែបានន័យថាមានក្រុមផ្សេងទៀតរួមទាំងវៀតកុងវៀតមិញផងអូខេចឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺធ្វើឲ្យខ្មែររួមគ្នាធ្វើឲ្យខ្មែរស្រឡាញ់គ្នាប៉ុន្តែដើម្បីខ្មែរស្រឡាញ់គ្នាបានព្រោះយើងខ្សោយត្រូវការឲ្យមានអន្តរជាតិជួយការពារយើងកុំឲ្យមានអ្នកដែរមកចាក់ជេរចាក់ស្គាល់ធ្វើឲ្យយើងឈ្លោះគ្នាបន្តទៀតសេដ្ឋកិច្ចរបស់យើងត្រូវបានគេចិញ្ចឹមតែអញ្ចឹងគេចង់សម្លាប់យើងគេចង់ធ្វើឲ្យយើងឈ្លោះគ្នាគេបាត់សេដ្ឋកិច្ចរបស់យើងយើងឈ្លោះគ្នាបាត់ទៅហើយណាអញ្ចឹងគេយើងត្រូវការយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទី3នោះគឺសេចក្តីថ្លែងការណ៍របស់ការស្ថាបនាកសាងប្រទេសកម្ពុជាឡើងវិញដែលមាន13ចំណុចនោះគឺជាយុទ្ធសាស្ត្រកសាងសេដ្ឋកិច្ចជាតិខ្មែរដោយអត់ដើរខ្ចីលុយបរទេសទេចំណុចទី3នៃកិច្ចព្រមព្រៀងនេះគេសរសេរយ៉ាងម៉េចទេជំនួយអន្តរជាតិជំនួយថ្នាក់តំបន់ជំនួយទ្វេភាគីត្រូវតែផ្ដល់ដល់កម្ពុជាជាអតិបរមាអតិបរមាគឺច្រើនបំផុតអបបរមាតិចបំផុតតាន់ឃ្លានឹងទេរាល់ការផ្ដល់ជំនួយមិនឲ្យប៉ះពាល់ដល់អធិបតេយ្យនិងអតិភិបរបស់ពលរដ្ឋខ្មែរនិងប្រទេសកម្ពុជាឃ្លានឹងបានន័យថាទៅមើលហត្ថលេខីដែលចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពកូបរៀងយ៉ាងហោចណាស់មានមហាអំណាចមួយផែនដីចក្រភពអង់គ្លេសនឹងអ៊ីឡង់អង្គជើងមិនតាន់បែកចេញពីអង់គ្លេសបារាំងសហរដ្ឋអាមេរិកចិនសូវៀតបច្ចុប្បន្នរុស្ស៊ីជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាប៉ូឡូញហូឡង់អាល្លឺម៉ង់អាស៊ានទាំង8មានទាំងពីលាវយួនហើយនិងសៀមមានទាំងពីឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនប្រ៊ុយណេសិង្ហបុរីប្រទេសមិនចូលបក្សសម្ព័ន្ធយូហ្គោស្លាវីតំណាងឲ្យជាង90ប្រទេសរួមជាមួយនឹងអគ្គលេខាធិការការសហប្រជាជាតិតំណាងឲ្យជាង190ប្រទេសចុះហត្ថលេខា13ចំណុចខ្ញុំមិញនិយាយតែចំណុចទី3ផងចំណុចទី6បង្កើតយន្តការអង្គការសហប្រជាជាតិតាមដានធ្វើការសិក្សាស្រាវជ្រាវអំពីអត្ថិភាពក្នុងនិងក្រៅប្រទេសរបស់ខ្មែរមុននឹងមានការផ្តល់ជំនួយមួយកើតឡើងចំណុចទី7រឹតតែសំខាន់
ចំណុចទី13និយាយអំពីការបង្កើតអង្គការសង្គមស៊ីវិលការបង្កើតក្រុមហ៊ុនឯកជននិងទីតាក់ទាញនៅជំនួយអន្តរជាតិដទៃទៀតជនរួមជាថានេះហើយប្រលឹងជាតិនោះនេះហើយដែលពួកយើងហៅថាប្រលឹងជាតិនោះចោះពលរដ្ឋខ្មែរដែលយករបស់ទាំងអស់នឹងយកមកការពារពីអង្គការក្រោយ93ជាពិសេសក្រោយមានការបោះឆ្នោតបើគាត់យកកិច្ចព្រមព្រៀងយុទ្ធប្រើយកតការពារបាក់ធ្វើបែបនេះគឺស្មើនឹងកំទេចប្រទេសរបស់ខ្លួនការពារបាក់បើការពារបាក់ដែរមិនបាច់មាន23ដុល្លារ91ទេទុក7មករាទៅកុំបដូររបបស្អីទុកឲ្យ7មករាដល់នាំរហូតដល់បច្ចុប្បន្នទៅយើងអត់ត្រូវការទេយើងអត់ត្រូវការ23ដុល្លារទេបើយើងត្រូវការបាក់ដែរយើងអត់ចាំបាច់ត្រូវការកិច្ចព្រមព្រៀងនាំតែខ្វល់ខ្វាយគេជំនួយអស់ 2.6 កោតដើម្បីបង្កើតឲ្យមានអន្តរជាតិមកដឹកនាំប្រទេសបណ្ដោះអាសន្នជាមួយនឹងក្រមព្រឹក្សាជាតិរដ្ឋគួរមិនបាច់ធ្វើទេ18ខែសោះចាយលុយអស់រាប់កោតនោះតែហ៊ានយោធានៅពេញទឹកសុខខ្មែរនោះចាំបាច់មានទេមែនអត់វាអត់មានហេតុផលណាសោះតែត្រូវយកមកមែនទេបើយើងជឿប៉ាក់តារ៉ែលនោះទុកជោគវាសនាខ្លួនឯងឲ្យប៉ាក់នេះភាសានេះសំខាន់ណាស់ណាសូមទៅមើលភាគទី4កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះណាគេទៅសេដល់មិនទេប្រជាជនកម្ពុជាជាម្ចាស់នៃជោគវាសនានយោបាយរបស់ខ្លួនតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវសេរីគឺត្រូវតែបោះឆ្នោតដោយឬមេដឹកនាំនយោបាយមិនមែនតែបោះឆ្នោតឬប៉ាក់ដឹកនាំទេបើឬប៉ាក់ឬមេដឹកនាំរបស់យើងអាដែលនឹងយើងត្រូវការឬមេដឹកនាំនយោបាយដោយខ្លួនឯងទី1សេរីហើយត្រឹមត្រូវផងបើបោះឆ្នោតជាប់អ្នកណាអ្នកនឹងឡើងដឹកនាំទៅកុំឲ្យតែជាប់ឆ្នោតម្ដងបាក់ចាញ់ជេរគេរហូតថាអយុត្តិធម៌ហើយបាក់ឈ្នះតែនិយាយថាត្រូវហើយគឺយុត្តិធម៌ណាស់មិនក៏ទៅជាយកការបោះឆ្នោតនឹងដូចជាសៃវៀនប្រដាល់មិនមែនការបោះឆ្នោតនឹងយកមកដើម្បីយកឈ្នះហើយនឹងចាញ់ទីយកធ្លាក់ហើយនឹងជាប់ដូចយើងរៀននៅសកលវិទ្យាល័យអញ្ចឹងបើយើងបរៀនប្រកែយើងប្រឡងជាប់ទៅហើយបើប្រឡងធ្លាក់ចាំខំប្រឹងប្រឡងទៀតទៅកុំឯងណាប្រឡងធ្លាក់ជេរគេអាប្រឡងជាប់ផ្អើលពេញបន្ទប់វាមិនដែលហឺវាមិនដែលមានតែអ្នកឯងប្រឡងយកឈ្នះចាញ់អញ្ចឹងហើយបានជាអ្នកឯងជេរគ្នាកម្ពុជាដឹកនាំតាមរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យសេរីពហុបកអត់ទាន់ស្គាល់ពាក្យសរីពហុបកផងឲ្យទៅធ្វើគណៈបកនយោបាយនឹងវាខ្មាស់ខ្មែរកូនក្មេងដូចពួកខ្ញុំអាយុក្រោម20 30នេះណាឈប់ធ្វើនយោបាយបែបហ្នឹងទៅណាអញ្ចឹងខ្ញុំសូមបញ្ជាក់ឥឡូវនឹងផ្ដាំអស់ហើយទៅជន់រួមជាតិសូមឲ្យសភាជួយបញ្ជាក់ផងថាតើបើប្រជាពលរដ្ឋចង់យកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយកមកសាកល្បងតើគាត់គួរតែដើរតាមផ្លូវណាជំរាបសួរបងប្អូនដែលបានចូលរួមមើលនៅពេលព្រឹកនេះហើយណាខ្លះក៏ធ្វើរាត្រីសុស្ដីនៅពេលយប់ហើយតែអរគុណដែលនៅតែបន្តចូលរួមដែលជាការបញ្ជាក់មួយថាពួកយើងបានជឿទៅលើច្បាប់ពួកយើងបានចាប់ដើមដាក់ចិត្តនៅក្នុងការសិក្សាស្វែងយល់អំពីច្បាប់ដើម្បីវាស់វែងមើលថាតើពេលដែលយើងសិក្សាអំពីច្បាប់តើវាពិតជាជួយជាតិជួយមេត្តាភូមិយើងដែរឬទេយើងអាចធ្វើការសាក់លបងដោយមានជំនឿសិក្សាអំពីច្បាប់យើងអាចធ្វើការសាក់លបងរយៈពេល5ឆ្នាំក៏បាននៅក្នុងការសិក្សាស្វែងយល់អំពីច្បាប់ហើយមើលអំពីឥទ្ធិពលរបស់ច្បាប់ជាជាងយើងបានធ្វើអស់ហើយនៅការជឿទៅលើគណៈបកនយោបាយរត់តាមគណៈបកនយោបាយនៅជាមួយគណៈបកនយោបាយយើងបានធ្វើហើយនៅការធ្វើសង្គ្រាមយើងបានធ្វើហើយនៅការពឹងពាក់បរទេសការសុំឲ្យបរទេសជួយការពារជាតិមាតុភូមិរបស់ខ្លួនឯងការពារសុខសន្តិភាពការស្ដារការអភិវឌ្ឍលក្ខណៈយើងហាក់ដូចជាបានធ្វើច្រើនហើយក៏ប៉ុន្តែយើងអាចមានជំរើសមួយទៀតថាតើយើងជាប្រជាពលរដ្ឋនេះអាចដកខ្លួនឯងនៅក្នុងការធ្វើទៅលើច្បាប់
ការធ្វើទៅលើច្បាប់គឺត្រូវតែជឿទៅលើច្បាប់បើជឿទៅលើច្បាប់ធ្វើម៉េចបានជឿទៅលើច្បាប់ក៏ទាល់តែទៅរៀនទៅសិក្សាស្វែងយល់អំពីច្បាប់ឲ្យបានល្អិតល្អន់ដើម្បីឲ្យមានការយល់ឲ្យយល់ហើយអាចនិយាយអាចធ្វើការតវ៉ាអាចធ្វើការទាមទារទៅដល់ពាក្យគិហតលេខីបានដូច្នេះខ្ញុំជឿថាបើសិនជាយើងព្យាយាមចំណាយពេលនៅក្នុងការថ្លឹងថ្លែងហើយយកពេលវេលានៅក្នុងការសិក្សាអំពីច្បាប់ពិសេសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅពេលដែលយើងមានជំនឿទៅលើច្បាប់យើងនឹងមានជំនឿទៅលើទីមួយគឺធ្វើឲ្យមាននៅការបញ្ចប់អត្តពលនយោបាយរបស់បរទេសទាំងអស់គឺជំលោះភូមិសាស្ត្រនយោបាយនៅក្នុងឧបសម្ព័ន្ធ2ទាក់ទងទៅនឹងការដកកងកម្លាំងការឈប់បាញ់និងវិធានការពាក់ព័ន្ធដែលយើងចង់ដេញបរទេសទាំងអស់ចេញអំពីលើទឹកដីខ្មែររបស់យើងមិនបាច់ចាំបាច់ពឹងបរទេសណាមួយមិនបាច់ឲ្យគណៈបកនេះទៅពឹងបរទេសនោះដើម្បីមកធ្វើការដេញមិនបាច់ធ្វើសង្គ្រាមនៅក្នុងការចង់ដេញបរទេសទាំងអស់នឹងចេញពីទឹកដីខ្មែរទេប៉ុន្តែជំនឿនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាប្រលឹងនយោបាយនោះគឺជាការដេញបរទេសនៅក្នុងអបអសម្ព័ន្ធ2យើងអាចរៀបចំការបោះឆ្នោតដោយសេរីដោយត្រឹមត្រូវតាមរយៈអបអសម្ព័ន្ធ3អំពីនៅក្នុងកិច្ចព្រមព្រៀងពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជាធានាថាយើងគឺជាប្រជាពលរដ្ឋជ្រើសរើសអ្នកដឹកនាំនយោបាយធានាថាយើងគឺជាប្រជាពលរដ្ឋនេះសម្រាប់ជោគវាសនាអនាគតនយោបាយរបស់យើងបើយើងជាអ្នកសម្រាប់ជោគវាសនាអនាគតនយោបាយតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសច្បាប់អន្តរជាតិដែលមាន20ភាគីនៅក្នុងការធានាធ្វើយ៉ាងណាឲ្យពួកយើងសម្រាប់ជោគវាសនាអនាគតនយោបាយទៅហើយបើន័យថាវាធំវាច្រើនជាជាងគណៈបកនយោបាយវាច្រើនជាជាងយើងសុំបរទេសមួយសុំអាមេរិកសុំចិនសុំយុនដាក់ឡើងឡាវាច្រើនជាងការធ្វើសង្គ្រាមដែលបានកាប់សម្លាប់មិនត្រឹមតែជីវិតមនុស្សប៉ុន្តែជាការកាប់សម្លាប់មនសិការបង្ហូរឈាមការមិនឲ្យក្មេងៗចំនួនក្រោយចូលរួមធ្វើនយោបាយវាប្រែคล้ายទៅជាផ្នត់គំនិតមួយដែលបានរៀថយផ្នត់គំនិតមួយដែលបានសម្លាប់នៅប្រលឹងនយោបាយរបស់ខ្លួនឯងហើយខ្ញុំជឿថានៅពេលដែលយើងសិក្សាអំពីបាបអន្តរជាតិកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះទៅយើងធ្វើការមើលអំពីគុណតម្លៃមួយទៀតគឺពាក់ព័ន្ធទៅនឹងការការពារអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិខ្មែរពីព្រោះយើងម្នាក់ៗចង់ការពារណាព្រំដែនទឹកគោកអាកាសរបស់យើងបូរណភាពរបស់យើងការពារអធិបតេយ្យភាពភាពជាម្ចាស់នៃការគ្រប់គ្រងប្រទេសរបស់ខ្លួនឯងមិនចង់ឲ្យបរទេសមកគ្រប់គ្រងមិនចង់ឲ្យបរទេសណាម្នាក់មានអន្តពលមកដាក់សម្ពាធលាក់នឹងលាក់ក៏ចង់ឲ្យយើងនឹងមាននៅយន្តការនៅក្នុងការប្តឹងយន្តការនៅក្នុងការជួយនៅក្នុងករណីមានការរំលោភសិទ្ធិមនុស្សក្នុងករណីមានការរំលោភនៅអធិបតេយ្យភាពបើយើងមិនជឿលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងទៅប្តឹងដោយយកអ្វីជាគោលយើងទៅនិយាយយើងទៅប្តឹងនៅអង្គការសហប្រជាជាតិយកអ្វីជាគោលគឺយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពីព្រោះក្នុងនោះគឺភាគីអន្តរជាតិទាំងអស់ទាំង20ពួកគេនិង20ភាគីនេះគេបានព្រមព្រៀងគេបានធានាហើយយើងអាចទៅប្តឹងនៅដល់សហប្រធានរៀបចំបារាំងនិងឥណ្ឌូនេស៊ីយើងអាចប្តឹងទៅដល់អគ្គលេខាធិការសហប្រជាជាតិដើម្បីឲ្យធ្វើការចាត់នៅវិធានការផ្សេងៗដែលសំស្របដែលពាក់ព័ន្ធជាមួយស្ថានភាពរបស់យើងបើយើងបានដឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមុនឬក៏តាំងពី91មកម្លេះរឿងប្រាសាទពេលវេលារឿងផ្សេងៗទៀតដែលយើងទៀមទាមិនបាច់ប្រើកម្លាំងអាវុធមិនបាច់ប្រើនៅអំពើហឹកសាផ្សេងៗគឺយើងប្រើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងការការពារនៅអធិបតេយ្យភាពរបស់យើងដោយសេចក្តីថ្លៃថ្នូរដោយនាមយើងគឺជាប្រជាពលរដ្ឋដែលបានដឹងគុណអ្នកដែលបានស្លាប់បាត់បង់ជីវិតអ្នកដែលបានបង្ហូរឈាមដោយសារតែបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះហើយនឹងចំណុចចុងក្រោយនោះគឺជាការស្ដារការកសាងប្រទេសកម្ពុជាឡើងវិញដែរយើងខ្លាចតែជាប្រទេសមួយដែលមានសេដ្ឋកិច្ចឯករាជ្យសេដ្ឋកិច្ចរឹងមាំអ្នកខ្លាចនិយាយថាសេដ្ឋកិច្ចយើងអាចដល់លើសសិង្ហបុរីទៀតប៉ុន្តែបើប្រើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស
យើងវោះវែងទៅជាការផ្ដល់ចំណុចជាអតិបរមាដល់ទៅ20ភាគីហើយមានការធានាទៅលើអធិបតេយ្យភាពរបស់យើងទៀតមានការធានាទៅលើសិទ្ធិសេរីភាពរបស់យើងទៀតថាតើមាននៅចំណុចឧបត្ថម្ភឯណារហូតដល់ការធានានៅសិទ្ធិសេរីភាពពលរដ្ឋធានានៅអធិបតេយ្យភាពរបស់ខ្មែរនោះអញ្ចឹងគឺថាបងប្អូនមិនឲ្យជឿយើងភ្លាមប៉ុន្តែចំណាយពេលសិក្សាស្វែងយល់ចំណាយពេលគិតគូរវិភាគចំណាយពេលរុករកចាញ់ពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជួបភាគីផ្សេងៗដែលពាក់ព័ន្ធនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសាក5ឆ្នាំមើលថាតើមានប្រសិទ្ធភាពយ៉ាងណាជាជាងគណៈបកជាជាងការធ្វើសង្គ្រាមជាជាងការពឹងទៅលើបរទេសអញ្ចឹងមានតែបងប្អូនជាអ្នកសាក់លបងដោយមានការសិក្សាស្វែងយល់អំពីច្បាប់ហើយសាក់ធ្វើខ្លួនឯងកុំបាច់សាក់5ឆ្នាំបើចង់បន្តការពៀបកក៏បន្តទៅទៀតចោះបើបន្តការពៀប្រជាប្រិយភាពរបស់បុគ្គលដែលជាមេបកឬក៏ថ្នាក់ដឹកនាំបកក៏បន្តទៅទៀតចោះប្រសិនបើគិតថាបរទេសពិតជាល្អអាចដោះស្រាយនៅជំនួសនយោបាយស្រុកខ្មែរបានក៏បន្តទៅទៀតចោះតែស្រូនសុភាមិត្តភ័ក្តិដែលស្រឡាញ់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងមិនធ្វើបែបនោះទេសម្រាប់ថាអត់ធ្វើបែបនោះទេយើងពឹងបរទេសយួនហើយនឹងចិនយើងពឹងបរទេសអាមេរិកកាំងបារាំងជប៉ុនយើងពឹងទាំងសៀមយើងពឹងទាំងអង្គការសហប្រជាជាតិយើងពឹងអស់អាលីងអាលត់ហើយ20ឆ្នាំតាំងពី91មករហូតដល់2018 27ឆ្នាំជាសមាជិកអង្គការសហប្រជាជាតិ1955គឺទៅ60ឆ្នាំជាងជនរួមជាតិជាទីគោរពតើដែលពឹងខ្លួនឯងបានមកដាក់ម្ដងទេដែលទេទេបើថាមុន91យើងពឹងខ្លួនឯងវាពិបាកណាស់អញ្ចឹងហើយបានជាសុកចិត្តយកឈាមក្រាលពេញប្រទេសមានអាណិតពុនជនជាតិខ្មែរដែលគេធ្វើទារុណកម្មឲ្យស្លាប់ទេគេដេញទម្លាក់ក្របបែកគេចោទថាខ្មែរជាជនក្បត់ជាតិគេពួកអាមេរិកកាំងយួនខាងត្បូងរដ្ឋការយួនខាងត្បូងពួកយួនខាងជើងវៀតកុងធ្វើសង្គ្រាមតាំងពីទសវត្ស60រហូតដល់75នៅក្នុងទឹកដីខ្មែរពេលនោះខ្មែរចោតគ្នាទៅវិញទៅមកថាក្បត់ជាតិតែនរណាជាអ្នកចោតនរណាជាអ្នកចោតអាមេរិកកាំងទម្លាក់ក្របបែកនៅស្រុកខ្មែរចោតថាមកពីពួកវៀតកុងគឺពួកយួនខាងជើងលាក់ខ្លួននៅក្នុងទឹកដីខ្មែរដើម្បីវាយយួនខាងត្បូងអាមេរិកមានកាតព្វកិច្ចកំទេចយួនខាងជើងហើយណាចោះសួរថាយួនខាងត្បូងចូលមកទឹកជួនខាងជើងចូលមកទឹកដីខ្មែរដល់របៀបណាមិនយ៉ាងជួនរួមជាថាជឿបាក់ក៏ជឿចោះស្រូនអត់ថាអីទេប៉ុន្តែបើស្រឡាញ់ជាតិជឿបាក់ហើយជឿច្បាប់អន្តរជាតិមួយនេះផងក្នុងពេលជាមួយគ្នាកុំជឿតែបាក់កុំជឿតែបកគលកុំជឿតែបរទេសសុំជឿកិច្ចព្រមព្រៀងផងហើយជឿបានន័យថាស្វែងយល់បើមិនយល់ទេជឿយ៉ាងម៉េចដូចយើងជឿប៉ាក់អញ្ចឹងយើងជឿប៉ាក់ជឿប៉ាក់បោះឆ្នោតជាប់ប៉ាក់តែមិនជាប់បុគ្គលដែលយើងស្រឡាញ់ប៉ាក់អត់ចេះដឹកនាំប្រទេសទេបុគ្គលដែលនៅក្នុងប៉ាក់ហ្នឹងជាអ្នកដឹកនាំប្រទេសហើយចាំយើងមិនស្គាល់ការរយក្រយៅរបស់មេដឹកនាំទាំងអស់ហ្នឹងផងមកពីណាមានសន្តានអ្វីខ្លះអេដយាបត់បែបណាចរិតបែបណាបង្កើតស្មារតីអ្វីខ្លះហើយបានមកធ្វើជាមេប៉ាក់ធ្វើថ្នាក់ដឹកនាំប៉ាក់ធ្វើជាសមាជិកប៉ាក់ដែលសកម្មហ្នឹងហេហើយមានយុទ្ធសាស្ត្រអីក្នុងខួរក្បាលមានទស្សនវិស័យអីក្នុងខួរក្បាល30ឆ្នាំ100ឆ្នាំ500ឆ្នាំទីក្នុងការកសាងអ្វីមួយឧទាហរណ៍គេនិយាយថាបើខ្ញុំជាប់ឆ្នោតខ្ញុំនឹងធ្វើស្ពានមួយស្ពាននឹង2ម៉ែត្រ
យ៉ៃបើខ្ញុំជាប់ខ្ញុំនឹងឲ្យមេគោមកមិននឹមយ៉ាមានកំណត់100ឆ្នាំទេចង់ដឹកនាំជាតិនឹងមានកំណត់100ឆ្នាំទេបើអត់មានកំណត់100ឆ្នាំទេតើបើក្រុមហ៊ុនក៏បើមិនបើដាច់បើកើតដែរបើក្រុមហ៊ុនស្អីហេបើក្រុមហ៊ុនមានទស្សនវិស័យមានតែ2ថ្ងៃវាមិនដែលបើខៃបាត់នឹងបើគ្រអីតើធ្វើកម្មកោអីយើងធ្វើកម្មកោគេសិនរៀនពីរបៀបធ្វើកម្មកោគេសិនហើយចាំមកបាក្រុមហ៊ុនជន់រួមជាតិជាទីគោរពបាបើជឿបាក់ជឿបកុលជឿបរទេសក៏ត្រូវជឿខ្លួនឯងដែរជឿខួរក្បាលកុំជឿតែភ្នែកនឹងត្រចៀកដែលយើងមើលឃើញនឹងស្ដាប់ឮរឿងជាច្រើនកើតឡើងគឺជារឿងជាក់ស្ដែងប៉ះបានមើលឃើញតែរឿងការពិតអត់សូវប៉ះបានមើលអត់សូវឃើញទេដល់តែពិចារណាវិភាគវែកញែកថ្លឹងថ្លែងរកហេតុហើយនឹងផលហេគេថាប្រទេសកម្ពុជាមានប្រជាធិបតេយ្យហើយនេះគឺជាផលដែលគេនិយាយចុះហេតុតើគេយកអ្វីមកធ្វើជាហេតុដើម្បីធ្វើអំណះអំណាងថាកម្ពុជាមានលទ្ធិប្រជាធិបតេយ្យអត់មានបាក់ខ្លះបកគលខ្លះនិយាយថាប្រជាធិបតេយ្យនៅស្រុកខ្មែរកំពុងតែដាំទីងក្បាលចុះទាំងក្រោមកន្ទុយឡើងទៅលើផលដែលគេនិយាយចាញ់មកតែយើងសួរថាតើហេតុអីបានជាគេប្រើភាសាហ្នឹងគេយកអ្វីមកធ្វើអំណះអំណាងទើបបង្កើតឲ្យមាននិយមន័យថាប្រជាធិបតេយ្យធ្លាក់ដាំទីងក្បាលចុះទៅក្រោមយើងជាពលរដ្ឋពិចារណាយ៉ាយ៉ាយ៉ាមួយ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 សត្វតអួតថាឯប្រទេសល្អអញ្ចេះអាក្រក់អញ្ចោះអូវាយគ្នាពេញនឹងនេះវាយ20ឆ្នាំនេះបើមកតាំងពី20ឆ្នាំមុនពលរដ្ឋក៏មើលស្័យវានឹងវាយតែគ្នាទៅបាក់នឹងកើតមកសញ្ញាស្វ័យគ្នាប្រជាពលរដ្ឋនៅបន្តពេលសកកម្មរបស់ខ្លួនស្វែងយល់អំពីកិច្ចព្រមព្រៀងហើយទៅរកស្ថានទូតដែលមានជាភៀកគីហត្ថលេខីដែលចុះហត្ថលេខាស្ថានទូតអាមេរិកនៅវត្តភ្នំស្ថានទូតអង់គ្លេសនៅវត្តភ្នំណាស្ថានទូតស៊ុយអែតស្ថានទូតអាឡឺម៉ង់នៅម្ដុំអូស៊ីហេមានតាំងពីស្ថានទូតចិននៅស្ទួតពងរូប៉ុន្តែឲ្យដឹងសិនកែលោស្ថានទូតចិនគេសួរថាហេកិច្ចព្រមព្រៀងអសុពលវាបាយបងអញត្រឡប់ទៅវិញនៅអត់មានណាជួបទេឲ្យដឹងថាតថ្លៃយ៉ាងម៉េចហេបងបងឯងនិយាយថាអសុពលភាពមែនទេហេអាហ្នឹងពេលដែលបងចុះហត្ថលេខាបងចុះក្នុងនាមជាបុគ្គលឬក៏ក្នុងនាមជាប្រទេសហើយបងដឹងទេពេលដែលចុះក្នុងនាមជាប្រទេសវាច្បាប់អន្តរជាតិហើយច្បាប់អន្តរជាតិអនុវត្តតែ18ខែពេលអូនតាក់នៅទេបងនិយាយបានតែមិនចេះតវ៉ាពួកខ្ញុំតវ៉ាមួយស្ថានទូតបារាំងហើយខ្ញុំសាកនោះគឺជារឿងសាកហើយយកមកនិយាយយើងអត់ចេះតែយកមកនិយាយយើងសាកសិនយើងសាកជាមួយស្ថានទូតបារាំងស្ថានទូតបារាំងគេថាអសុពលភាពមែនមែនអសុពលភាពទេគេអត់និយាយចឹងទេគេនិយាយដំបូងគេនិយាយថាស្ថានទូតបារាំងអស់កាតព្វកិច្ចក្នុងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពកូនព្រីហើយណាសំនួរសួរទៅវិញបើអស់កាតព្វកិច្ចមិនក៏មិនចាញ់វិសោខ្មែរក្រោយ93ព្រោះមុន91អត់មានស្ថានទូតបារាំងឯណាសំបីភាសាបារាំងអត់ឲ្យវិញ្ញាណអត់ឲ្យរៀនផងមិនចឹងគាត់ឆ្លើយជាមួយយើងអត់ចេញសំណួរទី2បើអស់សុពលភាពមានមេត្រាណាគាត់ទៅអានមេត្រាអន្តៈដំណាក់កាលអន្តរកាលនឹងចាប់ដើមនៅពេលនេះនឹងចាប់ទៅវិញនៅពេលដែលមានការបោះឆ្នោតសេរីត្រឹមត្រូវបង្កើតសភាជាតិនិងរដ្ឋាភិបាលថ្មីកើតឡើងហើយខ្ញុំសួរថាហ្នឹងគេថាម៉េចគេអានថា United Nation Transitional Authority in Cambodia អ្នកឯងទៅអានឡើងវិញគឺអន្តៈអ្នកឯងមកនិយាយ Paris Peace Accord របស់ខុសគ្នាហើយខ្ញុំសួរទៀតហើយអ្នកឯងបើអ្នកឯងហ៊ាននិយាយចឹងចុះអ្នកឯងទទួលស្គាល់ថាកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងអន្តរជាតិគាត់ថាហ្នឹងឯងជាកិច្ចព្រមព្រៀងអន្តរជាតិព្រោះមានបរទេសដែលជាប្រទេសចុះហត្ថលេខាជាអ្នកចុះហត្ថលេខាហើយខ្ញុំសួរឲ្យគាត់បង្ហាញហេតុផលខ្ញុំថាចឹងតាមការដែលអ្នកគិតព្រោះគាត់ហ្នឹងមិនមែនជាអគ្គរដ្ឋទូតទេណាគឺជា The First Secretary របស់ Embassy ណាជា
គេហៅថាអគ្គលេខាធិការទី1របស់សាធារណរដ្ឋបារាំងខ្ញុំសួរថាឥឡូវមានច្បាប់អន្តរជាតិណាដែលអនុវត្ត18ខែហើយសាបរលាបអវ៉ៃដិនក៏ថាអត់មានទេអញ្ចឹងអ្នកឯងប្រើភាសាថាបារាំងលែងមានកាតព្វកិច្ចបានន័យថាយ៉ាងម៉េចតើនេះជំនុំជាតិថាមិនមែនយើងទៅសួរឌឺដងកាប់សម្រាប់គេអត់ទេយើងចេះសួរកុំឲ្យគេថាចេះតែថាតាមចិត្តរបស់គេជាទីបញ្ចប់ពីហួរការសង្ខេបទេអរគុណសម្រាប់ជំនុំជាតិដែលតាមដានពួកយើងរៀងរាល់ថ្ងៃក្នុងការជជែកវិញ្ញាណអំពីច្បាប់អន្តរជាតិមួយនេះសូមបញ្ជាក់ថាខ្មែរជនជាតិខ្មែរជាពលរដ្ឋដូចពួកយើងនេះត្រូវបដូរជំនឿជាបន្តបដូរជំនឿឈប់ចង់ប្រប៉ឈប់ចង់ការពារប៉ប៉ទុកឲ្យគេការពារខ្លួនគេចុះទុកឲ្យគេបដូរខ្លួនគេឲ្យប៉ប្រប៉ឲ្យប៉ការពារប៉ខ្លួនឯងចុះព្រោះប៉ខ្លះអត់ចង់ដូរប៉ខ្លះចង់ដូរអញ្ចឹងទៅឲ្យគេទៅចុះឲ្យគេធ្វើចុះយើងពលរដ្ឋធ្វើជាពលរដ្ឋសកម្មស្វែងយល់រៀបចំផែនការជាមួយនឹងគណៈកម្មការភូមិឃុំសង្កាត់ស្រុកខេត្តខណ្ឌជាមួយនឹងក្រុមហ៊ុនឯកជនមួយអង្គការសង្គមស៊ីវិលអនុវត្តផែនការណាដែលយើងអាចអនុវត្តបានតាមរយៈការបង់ពន្ធផ្ទាល់និងប្រយោលតាមរយៈការចូលរួមតាមដានត្រួតពិនិត្យវិតម្លៃរាល់ការអនុវត្តច្បាប់ទាំងឡាយដែលនៅក្នុងប្រទេសរបស់យើងនិងការងារការទូតជាតិនិងអន្តរជាតិតាមដានត្រួតពិនិត្យនៅនីតិទាំង3គឺនីតិតុលាការយុត្តិធម៌នីតិប្រតិបត្តិនីតិបញ្ញត្តិដែលជានីតិបង្កើតនៅច្បាប់ឲ្យយុត្តិធម៌ឲ្យត្រឹមត្រូវឲ្យឯករាជ្យនៅពេលដែលយើងចំណាយពេលអានឹងឲ្យច្រើនទៅយើងទុកពេលខ្លះនិយាយរឿងបាក់បានហើយតែនិយាយរឿងបាក់ច្រើនពេកយើងអត់មានពេលនិយាយរឿងច្បាប់យើងអត់មានពេលនិយាយរឿងកាតព្វកិច្ចពលរដ្ឋយើងអត់មានពេលនិយាយអំពីពលរដ្ឋចូលរួមធ្វើនយោបាយយើងខាត25ឆ្នាំ30ឆ្នាំ40ឆ្នាំថ្ងៃក្រោយយើងពិបាកបន្ទោសគេណាស់ដូចតែខ្ញុំរាល់ថ្ងៃយើងគេគិតថាហើយចុះអង្កាលអ៊ំអ៊ំអាយុ80ឆ្នាំថ្ងៃនេះអង្កាលគាត់អាយុ20 30ឆ្នាំដូចពួកខ្ញុំគាត់ធ្វើអីគេបានជាថ្ងៃនេះពួកយើងមានផលនេះគេថាហេតុបង្កើតផលហេតុអីបានជាគាត់បណ្ដោយឲ្យមានខ្មែរក្រហមហេតុអីបានជាគាត់បណ្ដោយឲ្យមានការទម្លាក់គ្រាប់បែករបស់អាមេរិកកាំងរបស់យួនខាងជើងយួនខាងត្បូងនៅពេលដែលគាត់មានជាសមាជិកអង្គការសហជីវិតហើយគាត់ជានៅក្នុងកិច្ចព្រមព្រៀងសន្និសីទទីក្រុងសឺណែវនៃការគ្រប់គ្រងនៅ military គឺយោធានៅក្នុងតំបន់ឥណ្ឌូចិនហើយមិនក៏មិនយកមកប្រើយើងបានប្រាប់ខ្លួនឯងថាពីដំណាក់កាលនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាផ្លូវតែមួយគត់ដែលត្រូវដើរហើយយើងនឹងនិយាយគ្រប់ទីកន្លែងគ្រប់ពេលវេលាសូមអរគុណខ្ញុំជម្រាបលា